Samsung បាត់ទូទឹកកករបស់អ្នកមិនត្រជាក់ទេបោះវាចោលទៅសូមណែនាំទូទឹកក Samsung Fan Cooling Plus ទ្វារ2ដែលមានប្រព័ន្ធរក្សាភាពត្រជាក់ពីរដាច់ដោយឡែកពីគ្នារក្សាភាពស្រស់បានយូរ Samsung Fan Cooling Plus រក្សាសំណើមនិងភាពស្រស់ពេញទូទឹកកក